បាប៉ះដៃគ្នាមួយបាវាយឆ្វេងស្ដាំតោះស្ដាំមកជើងតោះស្ដាំថែមអីយ៉ូយអង្គសោទៅលេងរួយដឹងមកលោកយ៉ាងដាររកសារទៀតមួយ2 3 4 5 6 7 8 បន្តការប្រកួតទៀតបានបាទអីនេះនៅសល់30វិនាទី30វិនាទីនេះបាទតស៊ូរួយកំរួយបាទវាយម្ដាយស្ដាំតាត់ស្ដាំពីរ៉ាដេតវាយស្ដាំចូលមុខតាត់ស្ដាំខាងក្រោមតាត់ស្ដាំតាមទៀតបាទលោកអាញាកដាគាត់ធ្វើដៃជាសញ្ញាបាទថាកីឡាកររ៉េស៊ីម៉ាស៊ូបាទមិនអាចបន្តការប្រកួតទៀតបានទេបាទសូមជួយទស្សនាការប្រកួតបាទគូមិត្តភាពអន្តរជាតិបាទកម្ពុជារងបាទដែលជាការប៉ះគ្នារវាងកីឡាករសែនរ៉ាដេតបាទនិងកីឡាកររ៉េស៊ីម៉ាស៊ូបាទស្ដាំជើងរបស់រ៉េស៊ីបាទទៅលើរ៉ាដេតបាទរ៉ាដេតធាក់មកជើងឆ្វេងចូលពោះធាក់ឆ្វេងមួយទៅបាទធាត់ស្ដាំកាត់ទៅវិញឆ្វេងមកជើងរបស់កីឡាកររ៉េស៊ីម៉ាស៊ូតបាទវាយស្ដាំថែមឆ្វេងតែរ៉ាដេតរងជាប់រ៉ាដេតធាត់មកជើងស្ដាំទៅវិញបាទស្ដាំធាត់សងវិញដែរបាទតែមានធាត់ទៅគឺធាត់មកបាទគឺសងគ្នាលឿនអូយបាទមកដៃឆ្វេងបាទទៅមកនេះគឺត្រូវចំកោដៅឡៗដូចគ្នាបាទស្ដាំម្ដាយរបស់កីឡាកររ៉េស៊ីម៉ាស៊ូតបាទវាយឆ្វេងរ៉ាដេតរងជាប់បាទធាត់ឆ្វេងវាយស្ដាំចូលចំទ្រូងបាទវាយឆ្វេងថែមស្ដាំទៀតបាទស្ដាំមកជើងរបស់កីឡាករសែនរ៉ាដេតបាទរ៉ាដេតដើរចូលធាក់ឆ្វេងមកជើងចលោចលឡើងធាត់មកជើងស្ដាំពីសែនរ៉ាដេតបាទមេស៊ីរ៉ោស៊ូតបាទវាយបានម្ដាយឆ្វេងដែរបាទព្យាយាមដើរចូលតែរ៉ាដេតមកជួយត្រឹងមកកន្លែងសិនបាទគាត់ឆ្វេងមកជើងបាទរងជាប់បាទគាត់ឆ្វេងសងវិញបាទចំកោដៅក៏តែកំឡាំងជើងអត់ដល់បំបាច់ជើងស្ដាំត្រង់នេះបាទរ៉េស៊ីម៉ាស៊ូតបាទគាត់គិចបានលឿនមែនតើបាទគាត់ជិះបន្តទៀតបាទព្យាយាមដើរចូលគាត់មកជើងស្ដាំបាទពីសានរ៉ាដេតបាទរ៉េស៊ីម៉ាស៊ូតដើរចូលបាទចលោឆ្វេងអើមើលលើមើលក្រោមបាទវាយឆ្វេងទៅមកគិចផុតដូចគ្នាបាទព្យាយាមដើរចូលទៅទៀតគាត់មកជើងស្ដាំអូហូយបាទមកជើងនេះបាទខ្លាំងរបស់កីឡាករសានរ៉ាដេតបាទកំតៃយ៉ាងណាក៏ដោយបាទកីឡាកររបស់រ៉ង់បាក់គេមិនចូលឲ្យយើងទាត់ងាយនេះនោះទេបាទគឺត្រូវតែចេះគេចបាទគឺត្រូវចេះរងមកជើងឆ្វេងបាត់ខុំចលោនេះទៅមកទាត់មកជើងស្ដាំវាយឆ្វេងតាមស្ដាំបាទស្ដាំមកជើងរបស់រ៉ាដេតបាទកំចេះតារុលចូលមកមុខនេះបាទបាទទាត់មកជើងស្ដាំបាទរងជាប់ដូចគ្នាបាទញោចចោលឡើងទាត់ឆ្វេងបាទពីរ៉េស៊ីម៉ាស៊ូតវាយឆ្វេងតាមស្ដាំពីរ៉ាដេតអូយបាទបាទរៀងជួយជើងមកទេបាញ់មិញមកក៏តែមិនដួលទេបាទជាយាមចាប់បោកតែរ៉ាដេតបាទប្រើក្បាច់បាទបង្ក្រាបបើក្លាកករ៉ាស៊ូរ៉ាស៊ីម៉ាស៊ូបាទពីដួលបាទធាក់មកជើងស្ដាំបាទបិទគុំដល់ចុះវាយឆ្វេងតែស្ដាំបាទពីម៉ាស៊ូតបាញ់ហៅគាត់ម៉ាស៊ូតចឹងទៅបាទស្រួលចំណាំបាទតំទឹកទី1ទេបាទក៏តែរៀងផ្លត់ស្រៀបបន្តិចដែរបាទសម្រាប់កីឡាករមកពីអរងមកជើងស្ដាំទៀតបាទគីឡូ54បាទ54នេះគាត់បាទនិយាយថាតត់អស់ពេញកម្លាំងគឺចាប់ទឹកទី1ខ្លាំងដែរបាទចាប់ទឹកទី1បាទការប្រកួតមានចំនួន5ទឹកបាទសម្រាប់ការប៉ះគ្នារវាងអ្នកទាំងពីរបាទឥឡូវនេះបាទទឹកទី2ក៏ចូលមកដល់ផងដែរបាទរ៉ាដេតបាទកីឡាករបង្គោលក្រហមបាទគឺពាក់រងពណ៌ក្រហមបាទបងប្អូនខ្មែរយើងសួរចំណាំទេបាទបាទវាយឆ្វេងស្ដាំ
បាទតាត់ស្ដាំមកជើងទៀតបាទទៅលើម៉ាស៊ូតបាទធាក់ឆ្វេងមកជើងទៀតទៅលើម៉ាស៊ូតបាទម៉ាស៊ូតតតម្រេះបាទចូលខាងណាចេះមិនវាយបានបាទវាយឆ្វេងស្ដាំតាត់ស្ដាំមកជើងបាទធាក់ឆ្វេងតាត់ស្ដាំបាទចូលវាយស្ដាំតាត់ស្ដាំវាយឆ្វេងតែស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំតែមទៀតបាទវាយស្ដាំតាត់ស្ដាំមកជើងបាទខ្លាខ្លាមួយបងព្រមទៅដោះខ្លួនរួចបាទម៉ាស៊ូតបាទប៊ីយ៉ាប់បាទស្ដាំមកជើងរបស់រ៉ាដេតតែរ៉ាដេតបាទបាត់គុំដល់ចូលមកទៀតបាទតាត់ស្ដាំអីអូយបាទចង់ខូចគុលផ្លូវទៅហើយបាទវាយស្ដាំឆ្វេងស្ដាំឆ្វេងតាត់ស្ដាំមកជើងបាទវាយស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងបាទធាក់ឆ្វេងសមកវិញបានមកជើងដែរតាត់មកជើងស្ដាំតាត់ស្ដាំថែមបាទកែងខុសកែងសងវិញមកពីរ៉ាដេតអូកែងឆ្វេងចូលចាប់អោបបាទចាប់កាច់នេះទៅវិញទៅមកលោកអញ្ញាកណ្ដាលចាប់នៅពីញែកយ៉ាងនេះប្រគួតបន្តទៀតបាទដាក់ចូលធាក់ឆ្វេងមកជើងតាត់ស្ដាំវាយឆ្វេងតាត់ស្ដាំមកជើងថែមទៀតបាទតាត់ស្ដាំពីសែនរ៉ាដេតបាទវាយស្ដាំម្ដាយតាត់ស្ដាំថែមទៀតបាទទៅលើម៉ាស៊ូតបាទដាក់ចូលតាត់ស្ដាំទៀតវាយឆ្វេងស្ដាំតាត់ស្ដាំថែមតាត់ស្ដាំថែមទៀតបាទលោកញ៉ាកដាលបាទអកលាក៏បង្គោលខៀវរំកិលខ្លួនចេញឲ្យផុតពីជុងសង្វៀនបាទមកជើងនេះបាទបង្គោលសបារ៉ៃស៊ីម៉ាស៊ូតបាទគាត់ដួលទៅហើយលោកញ៉ាកដាលបាទគាត់រាប់ទៅលើកីឡាករឲ្យរងរូបនេះ4 5 6 7 8បន្តទៀតបានអត់បន្តការប្រកួតគឺបានបាទប៉ះដៃគ្នាមួយបាទវាយឆ្វេងស្ដាំតាត់ស្ដាំមកជើងតាត់ស្ដាំថែមអីយើយបង្គោលសទៅលេងរួចឲ្យដឹងមកលោកញ៉ាកដាលរាប់សារទៀត1 2 2 3 3 4 5 6 7 7 8បន្តការប្រកួតទៀតបានបាទអីនេះនៅសល់30 វិនាទី30វិនាទីនេះបាទតស៊ូរួចកំរួចបាទវាយម្ដាយស្ដាំតាត់ស្ដាំពីរ៉ាដេតវាយស្ដាំចូលមុខតាត់ស្ដាំខាងក្រោមតាត់ស្ដាំតែមទៀតបាទលោកញ៉ាកដាគាត់ធ្វើដៃជាសញ្ញាបាទថាកីឡាកររ៉េស៊ីម៉ាស៊ូបាទមិនអាចបន្តការប្រកួតទៀតបានទេអូយបាទបងគូក្រហមកីឡាករសែនដាដេតឆ្នះកីឡាករគូគីវដៃកីឡាករគូគីវទៅលោកញ៉ាកដាបញ្ចុះនៅក្នុងទឹកទី2